រៅមួយនេះបើមិនបំបែកនឹងអាចបង្កមហន្តរាយដល់អ្នកភូមិស្បាយបដាមើលសិខបដាតិចតិចឈួតខ្សែកហ្នឹងហើយរឿងបនតោងឆ្នាំងដីមកយ៉ាយអ្ហាកុំឡៃសាកោអញយល់ប្រមទេខានស៊ីខានចុកព្រះច័ន្ទអើយតើព្រះច័ន្ទមានបិចដែរឬទេបើព្រះច័ន្ទមានបិចជួយគូរូបខ្ញុំទាំងពីរអ្នកដាក់នៅក្នុងរង្វង់ព្រះច័ន្ទផងខ្ញុំនឹកមកឯងហើយខ្ញុំស្ឡាញ់មកឯងបាទនេះជាទស្សនៈការប្រកួតជាបន្តទៀតមកហើយបាទសួយដល់ឡាឧបធម្មដោយបុរីលេងនៅបត្រាសំណងរឹងមាំតម្លៃទាបបំផុតនៅក្នុងទីក្រុងចាប់បញ្ចាំងពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018នេះតទៅបញ្ចាំងគ្រប់រោងភាពយន្តទំនើប